ទៅណាបងកំលើបាទអរទេបងអរទេគាត់និយាយមិញហ្នឹងបាទលោកនេះកំពុងតែចាប់គាត់កំពុងតែចាប់បងប្អូនសម្រាប់ទឹកបាទអូនតាមបងតាមទូបាទលឺថារហូតដល់បីគ្រាប់ឯនោះមានការខ្លះខ្ញុំសង្ស័យថាសាដែលហើយប្រិមត្តរបស់អ្នកជួនបានទៅជួនដៃដល់ហើយបាទជំនឿសួរប្រិមត្តទៅជួនជទីគ្រប់និងជទីមន្ត្រីឥឡូវនេះគឺមានករណីបាញ់បរោះម្នាក់ស្លាប់នៅក្រោមស្ពានអាកាសស្ទឹងមន្ត្រីទៅតាមមហាវិថីសហព័ន្ធរុស្ស៊ីបាទសូមជួយแชร์ព័ត៌មាននេះជាបន្ទាន់បាទឥឡូវនេះយើងឃើញថាសមាជិកកំពុងតែធ្វើការខ្វាត់បរោះម្នាក់បន្ទាប់ពីបាញ់បាទបាញ់យុវជនម្នាក់ស្លាប់បាត់បង់ជីវិតបាទបាទប្រិមត្តសូមជួយแชร์ព័ត៌មាននេះជាបន្ទាន់បាទឥឡូវនេះបាទបងប្រិមត្តជនគឺលោកហួរមែនបងអូហួរមែនបងបាទសុខក៏បានបាទហើយយើងមិនអូបានទេបាទខត់តែយើងអត់ដឹងថាយ៉ាងម៉េចទេបាទខត់បានជូនមកឡើងបានមិនហើយបាទមកតែបាទខាងតែសុខបាទជូនទៅហើយបាទបាទប្រិមត្តទស្សនសូមជួយแชร์នៅព័ត៌មាននេះមិនទាន់បាទឥឡូវនេះគឺខាងកម្លាំងកណ្ដាលជាបាទគណៈបាទកម្លាំងខាងកម្លាំងអត្តកាខណ្ឌសែនសុខធ្វើការខ្វាត់បាទបុរសម្នាក់ដែលបានប្រើប្រាស់អាវុធខ្លីមួយគ្រឿងបាញ់ចំនួន3គ្រាប់បណ្ដាលឲ្យយុវជនម្នាក់ស្លាប់បាត់បង់ជីវិតនៅតាមមហាវិថីសហព័ន្ធរុស្ស៊ីដែលស្ថិតនៅក្នុងខណ្ឌសែនសុខរាជធានីភ្នំពេញហើយទីតាំងគឺនៅក្រោមស្ពានបាទក្រោមស្ពានអាកាសផ្សារនេះហុយបាទឥឡូវនេះគឺកម្លាំងសមត្ថកិច្ចធ្វើការខ្វាត់ខ្វាត់អរទៅហើយហើយយើងឃើញតែឥឡូវនេះមានការភ្ញាក់ផ្អើលកម្លាំងបាទខាងអាវុធហັດហើយក៏ដូចជាកម្លាំងសមត្ថកិច្ចហើយបងប្អូនអ្នកសារព័ត៌មានគឺយើងឃើញមានច្រើនមែនតើឥឡូវនេះយើងសុំរសារកំណត់យើងនៅពីចម្ងាយបាទបាទប្រិមត្តទូតតែសុនចម្ពោះបាទសាច់រឿងយើងអត់ទាន់ដឹងថាយ៉ាងណាទេព្រោះខ្ញុំទើបតែមកដល់មិញភ្លាមៗបាទឥឡូវនេះសាក់សពបាទសាក់សពគឺស្លាប់បាត់បង់ជីវិតបាត់ទៅហើយបាទប្រិមត្តទស្សនជនសូមជួយแชร์នៅព័ត៌មាននេះបន្តបាទឥឡូវនេះគឺនៅចំណុចបាទក្រោមស្ពានអាកាសស្ទឹងក្រោមស្ពានអាកាសផ្សារដែលហុយដែលទល់មុខនឹងធនាគារ ABA បាទទល់មុខធនាគារ ABA បាទគឺបានបាញ់បាទស្លាប់បុរសម្នាក់បាត់ទៅហើយបាទបងប្អូនចាំមកបងប្អូនមកម្លឹងមកហ្នឹងគឺអត់បោះហើយគាត់ដកម្លឹងចាញ់ពីចង្កេះ
មួយហើយក៏បាញ់នៅមុខនាយកទី AA នេះហើយជនដងស្រ័យក៏ជននឹងគ្រូក៏បានរត់ពីនាយកទី AA ទៅហើយយកចំណាយតាមមកដល់កន្លែងគាត់ទៅដល់ស្លាប់មកបាទសិកបានរីកទៅទៅក៏បាទប្រិមត្តទូលជនខ្ញុំសូមអត់នៅព័ត៌មានមកថែមដំបងឡើយម្ដងទៀតគឺមុនពេលកើតហេតុគឺជនក្នុងគ្រោះគាត់បានឆ្លោះប្រកែកគ្នាជាមួយនឹងបុគ្គលម្នាក់ទៀតគឺមិនដឹងថាគ្នាគាត់នឹងមួយគំនុំពីណាមកណាទេបងតែរត់ដេញចាក់គ្នាពីចុងស្ពានអង្កាសអារបុយខាងកើតមកហើយដោយមានកំបុតនៅជាប់ខ្លួនហើយកំណាយភីគីម្ខាងទៀតក៏បានរត់ពីខ្លួនហើយមករត់មកចូលគោដៅដែរបងប្រុសខាងលើគាត់គួយយាមនៅមុខគ្រឿងតរតែម្ដងហើយគាត់ស្មានតែមានរឿងអីចូលមកក្នុងកន្លែងអ្នកធនាគាររបស់គាត់យាមគាត់ក៏ត្រាប់តែជនដងស្រ័យក៏ជនក្នុងខ្លួននេះគឺគាត់ដកកំបុតមកមិនរត់ចាក់ទៅលើបងប្រុសដែរជាអមន្ត្រីកលិញហ្នឹងគឺគេឯងហើយគឺគេទូដាក់គឺម្នាក់ឯងជាមួយនឹងគឺអាចបីឈ្មោះគឺការគឺបាញ់ការពីខ្លួនមិនមែនបាញ់កម្ដៅទៅចំតែនេះតែប្រទេសខ្ញុំនឹងបាញ់ឲ្យបបៃខ្ញុំអត់ស្ទាត់នឹងសាច់ញូបងខ្ញុំតែទៅបាញ់ទូលានតែទៅទៅក្នុងកបោបាទពេលកាន់កបិតអោហើយខាងនេះក៏គាត់ធូបកភ្លើងបាទជុំជុំយកបាញ់ដល់ទៅជុំបាញ់យកបាទបាទបាញ់យកគ្រាប់ខុសបាទបាញ់ទៅទៅគ្រាប់ទៅបាទបាន3គ្រាប់បង3គ្រាប់បាទជុំយកគ្រាប់ប្រហែលគ្រាប់បងអើមួយគ្រាប់ឯងគ្រាប់ចាំណាមិនដឹងឯងបើសួរមួយទៅញ៉ាំបើមួយកុំតក់ស្លឹកអូខេបាទតើជនមរណម្នាក់ដែលមានកម្លាំងនោះគាត់យាមនៅក្នុងនោះឬក៏ជាសមត្ថកិច្ចយាមនៅក្នុងអូគាត់ជាសមត្ថកិច្ចយាមនៅក្នុងនោះបាទហើយគាត់ឃើញខ្លួនគ្នាគាត់ដកខ្លួនមកបាញ់ហ្មងអត់ទេឬក៏គាត់ឆ្លួរគ្នាអើជាដំបងនឹងគឺវាមានគាត់ដេញមកម្ដងហើយចូលនឹងហើយបាទឥឡូវចេះមានស្ទើរពីក្រុមពងកាប់គ្នាមែនមានចង់ថាមានគេពងវាយគ្នាពីក្រុមខាងនេះមែនអត់ទេដេញមកដេញមកវាយអ្នកណាដេញអូនណាដេញគឺវាយគ្នាមែនឬមែនទេអូតាមប៉ះដល់អានេះមិនអញ្ចឹងថានេះអ្នកណាទេគ្នាហ្នឹងសុំអ្វីដែលយើងឃើញហាងកាច់ចឹងដែរយើងនិយាយមកនិយាយមួយពាក្យស្ដីរឿងនិយាយមួយសម្រាប់ស្ដីរឿងបងមួយដបងឡាយអូនឯងឃើញមិនដបងឡាយពីដបងឡាយគឺអាមួយនោះគឺខ្ញុំអត់ស្គាល់ទេដែរបាទចាំមួយងាប់វិញងាប់ខ្ញុំស្គាល់វាមកយ៉ាងខ្លាំងវាធ្វើឲ្យគេអូវាលើចៃបាទហើយមានម្ដាយវានៅផ្ទះជួលនៅក្បែរនឹងដែរឥឡូវយើងមិនចាំវាបោកឆានេះដំបូងឡើយនោះគឺអាមួយស្លាប់ហ្នឹងហើយមានម្នាក់ទៀតដេញវាយនេះអឺការពិតហ្នឹងហើយថាអាមួយនោះក៏ខ្ញុំអត់ស្គាល់ដែរវាដើរមកហើយវាហៅអាឬហៅអាបាទហើយអាមួយនោះវានឹងកំហឹងវាលោតមកខ្ញុំមកវារកវាយហ្មងវាយណាគេវាយអាមួយដែលអត់ស្គាល់នោះតែខាងក្រៅបាទតែខាងក្រៅមែនទេបាទបាទប្រិមត្តទស្សនវិជ្ជនមិញនេះគឺខ្ញុំបាទអត់ទាន់បានដឹងសាច់រឿងចឹងពិបាកនៅក្នុងការអធិប្បាយបាទឥឡូវប្រិមត្តទស្សនវិជ្ជនដែលកំពុងតែទស្សនាឥឡូវនេះគឺសូមស្ដាប់ការអធិប្បាយរបស់ខ្ញុំនេះគឺជាការដែលទទួលបានជំហានដំបូងដែលយើងសួរអ្នកដែលឃើញហេតុការណ៍ក៏ដូចជាប្រភពព័ត៌មានពីកន្លែងកើតហេតុដែលជាជំហានដំបូងបាទជំហានដំបូងនោះគឺយើងសូមបញ្ជាក់ទីតាំងកើតហេតុគឺនៅតាមមហាវិថីសហព័ន្ធស៊ីក្រោមស្ពានអាកាសបាទស្ថានីយ៍ហុយទល់មុខនឹងធនាគារ ABA បាទដើមមុនដំបូងគឺមានការបតៃបតបគ្នាបាទការបតៃបតបគ្នាដេញពីខាងនោះមកដោយមានកបិតមានអីអញ្ចឹងដល់ពេលហើយបាទជនរងគ្រោះគឺបាទជនរងគ្រោះនេះគឺបានកាន់កបិតរត់ចូលមកដល់ក្នុងចំណុចធនាគារ ABA នេះហើយចំពោះខ្មាំងកំភ្លើងមិញហ្នឹងដែលជាអ្នកបាញ់បាទដែលជាអ្នកបាញ់ស្លាប់ហ្នឹងដែលកម្លាំងសមត្ថកិច្ចធ្វើការខាត់ទៅទៅហ្នឹងគាត់គឺជាអ្នកយាមបាទគាត់គឺជាអ្នកយាមនៅចំណុចមុខធនាគារ ABA នេះផ្ទាល់តែម្ដងហើយអញ្ចឹងដល់ពេលដែលជនរងគ្រោះបានរត់ចូលមកបាទបានរត់ចូលមកអញ្ចឹងបំរុងនឹងចាក់ហើយខាងអ្នកដែលយាមនេះគាត់មានកភ្លើងគាត់ដកមកភ្ជង់គាត់ថាតាហ៊ានចូលគាត់បាញ់បាទតាហ៊ានចូលគាត់បាញ់ប៉ុន្តែខាងយុវជនបាទជនរងគ្រោះនោះគឺបានចូលមែនបាទ
បានចូលគាត់ក៏បាញ់ចំនួនប្រហែលជាជាង3គ្រាប់ដែលយើងតាមសួរមិញហ្នឹងបាទប្រហែលជា3គ្រាប់ត្រូវតែមួយគ្រាប់ទេគឺបណ្ដាលឲ្យយុវជនហ្នឹងគឺស្លាប់បាត់បង់ជីវិតភ្លាមៗហើយសពគាត់ខ្ញុំមើលសិនមានកាន់កបដអត់បាទសពរបស់គាត់គឺមានកាន់កបដនៅនឹងដៃបាទបាទប្រិមត្តទូតទេសជនយើងសូមអធិការអធិប្បាយម្ដងទៀតដោយយើងបានឃើញហើយបាទសាកសពគឺមានកាន់កំបិតមួយដើមនៅជាប់នឹងដៃស្ដាំបាទហើយនេះបើយើងបានធ្វើការសាកសួរពីអ្នកដែលបានឃើញហេតុការជាប្រភពព័ត៌មានជំហានដំបូងនោះគឺជំហានដំបូងគឺមានមួយក្រុមបាទគាត់មានការបតៃបតប់ដេញវាយគ្នានៅខាងនោះបាទហើយបានមានម្នាក់ហ្នឹងបាទគាត់រត់ចូលមកដល់ធនាគារនៅពេលដែលរត់ចូលមកដល់ធនាគារហ្នឹងគឺជនបកដែលជាអ្នកអង្គុយយាមហ្នឹងបាទជនបកដែលជាអ្នកអង្គុយយាមធនាគារហ្នឹងគឺបានលើកកំភ្លើងខ្ជុងថាកុំឲ្យចូលមកទៀតព្រោះគាត់ឃើញបាទជនក្នុងគ្រួហ្នឹងកាន់កំភ្លើងអញ្ចឹងបើសិនជាចូលមកទៀតគឺគាត់បាញ់ហើយអញ្ចឹងភ្លាមភ្លាមហ្នឹងគឺជនបកដែលបាទគឺជនរងគ្រោះបាទជនក្នុងគ្រួដែលដេញស្រាប់ហ្នឹងគឺកាន់កបិតរត់ទៅចាក់បាទកាន់កបិតរត់ទៅចាក់អ្នកយាមនៅធនាគារ ABA ទេគាត់ក៏ធ្វើការសម្រេចចិត្តបាញ់ចំនួនប្រមាណដូចជា3គ្រាប់បាទតាមប្រភពព័ត៌មានបាញ់ចំនួន3គ្រាប់បណ្ដាលឲ្យស្លាប់បាត់បង់ជីវិតភ្លាមភ្លាមនៅនឹងកន្លែងកើតហេតុបាទឥឡូវនេះសមត្ថកិច្ចបានសមត្ថកិច្ចមូលដ្ឋានខណ្ឌសន្តិសុខបានធ្វើការឃាត់បាទបានធ្វើការឃាត់ខ្លួនបាទជនបង្កដែលប្រាប់ប្រាក់កំភ្លើងមិញយកទៅរសាទុកនៅបាទយកទៅទុកនៅអធិការខណ្ឌសន្តិសុខបាត់ទៅហើយបាទអីបងខតស្រីមកថាឲ្យខតខ្វិចខវីដេអូច្រើនថតសពអត់មានកាន់កំភ្លើងអីកាន់កាន់កំបាត់បាត់សៃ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 អើយខតរួចច្រើនខតរួចសពអត់មានមានកាន់កំបាត់ហ្នឹងធ្លាក់ខេបាត់ធ្លាក់សំ8ធ្លាក់សំ8ខេបាត់កាទេមកមិញបាទប្រិមត្តទស្សនជនមិញមានគេខលមកអញ្ចឹងសូមមតិអធិស្ឋានដាច់ line មិញបាទអញ្ចឹងសូមបងប្អូនជួយធ្វើការ share បាទជួយធ្វើការ share ព័ត៌មាននេះជាបន្តឲ្យខ្ញុំនឹងធ្វើការអត្ថាធិប្បាយព័ត៌មានបឋមជូនទៅដល់ទស្សនជនបាទបាទជំរាបប្រិមត្តទូតទេសជនជាទីគោរពនិងជាទីមេត្រីយើងសូមបញ្ជាក់ព័ត៌មានបឋមបាទជាដំបូងបាទមុនពេលកាត់ហេតុគឺមានបាទស្ទីលមួយក្រុមគាត់ធ្វើការវាយប្រទេសបតបគ្នានៅចំណុចខាងដើមស្ពានហើយក្រោយមកគាត់បានមកធ្វើការដេញគ្នារហូតមកដល់ទីតាំងខាងលើនេះទៅមុខធនាគារ ABA ហើយបាទជនក្នុងគ្រួសារយុវជនម្នាក់ហ្នឹងដែលបានស្លាប់បាត់បង់ជីវិតហ្នឹងបាទគឺគាត់បានកាន់កបិតបាទកាន់កបិតមួយនៅដៃស្ដាំរបស់គាត់ហ្នឹងដែលគាត់ដេកស្លាប់ក៏កាន់កំបិតដែរគឺគាត់បំរុងរត់ចូលមកកន្លែងធនាគារ ABA នេះហើយចៃដនអ្នកយាមនៅធនាគារ ABA នេះគាត់មានកំភ្លើងបាទអញ្ចឹងគាត់លើកភ្ជង់គាត់ភ្ជង់ថាបើសិនជាចូលទៀតគាត់បាញ់ហើយព្រោះគាត់ឃើញជនរងគ្រោះហ្នឹងគឺមានកំភ្លើងកាន់នឹងដៃអញ្ចឹងគាត់ក៏សម្រេចបាទមុននឹងគាត់សម្រេចបាញ់ហ្នឹងគឺគាត់បានស្រែកថាកុំឲ្យចូលអញ្ចឹងបាទជនរងគ្រោះដែលកាន់កំបិតនេះមិនដឹងតែគាត់មានបញ្ហាអ្វីទេពួកគាត់អត់មានទំនាស់ជាមួយនឹងខាងបុគ្គលិកធនាគារខាងអ្នកយាមនៅធនាគារគឺគាត់ជាអ្នកយាមទេហើយនេះក្រាបកាន់កបិតមកមិនដឹងគាត់ជាមានបញ្ហាសតិឬក៏ប្រើប្រាស់គ្រឿងញៀនឬក៏យ៉ាងណាយើងអត់ទាន់ដឹងទេដឹងត្រឹមថាគាត់កាន់កបិតមករត់បំរុងចាក់បាទសន្តិសុខយាមធនាគារអញ្ចឹងសន្តិសុខយាមធនាគារហ្នឹងបាទហាមហើយថាកុំឲ្យចូលតែចូលគាត់បាញ់ហើយព្រោះគាត់បាញ់ការពារខ្លួនឃើញជនសង្ស័យនេះគឺមានកបិតនៅនឹងដៃអញ្ចឹងដល់ពេលដែលជនក្នុងគ្រួសារកាន់កបិតរត់ចូលទៅគាត់ក៏សម្រាប់ចិត្តបាញ់ប្រមាណគ្រាប់តែបាញ់គ្រាប់ទី1ទី2នេះគឺអត់ត្រូវទេបាទត្រូវគ្រាប់ចុងក្រោយគឺតែមួយគ្រាប់ទេគឺធ្វើឲ្យជន់រងគ្រោះបាទស្លាប់បាត់បង់ជីវិតភ្លាមៗនៅនឹងកន្លែងបាទហើយឥឡូវនេះគឺបាទគឺជន់បកត្រូវបានសមត្ថកិច្ចបញ្ជូនទៅបាទអធិការខណ្ឌសន្តិសុខបាត់ទៅហើយបាទហើយឥឡូវនេះ
យើងអត់ទាន់ដឹងថាសាច់រឿងពិតប្រកបយ៉ាងណានោះទេហើយឥឡូវនេះយើងដឹងត្រឹមថាខាងសមត្ថកិច្ចបានធ្វើការឃាត់ជនសង្ស័យដែលជាអ្នកយាមនៅធនាគារ ABA ក្រោមស្ពានអាកាសផ្សារដីហុយនេះបាទហើយឥឡូវនេះគឺជនរងគ្រោះដែលបានដេកស្លាប់នឹងគឺគាត់បានកាន់កបិតនៅនឹងដៃស្លាមរបស់គាត់នៅឡើយទេបាទបាទប្រិមត្តទស្សនិកជនដែលកំពុងតែទស្សនាការ live ឥឡូវនេះសូមជួយ share បន្តផងស្អីថតឲ្យច្រើនមកថតវីដេអូថតហ្វិចមកថតឲ្យច្រើនបាទប្រិមត្តទស្សនិកជនដែលកំពុងតែទស្សនាការ live នេះសូមជួយ share នៅព័ត៌មានម្នាក់មួយផងដែលយើងដឹងហើយថានៅក្នុងប្រហែលថ្ងៃនេះគឺកំពុងតែអនុវត្តបំរាមគោចរដោយមិនអោយមានអ្នកធ្វើដំណើរក្នុងចន្លោះម៉ោង5ខុសពីម៉ោង8ដល់ម៉ោង5ប៉ុន្តែឥឡូវនេះនៅតែមានកើតរឿងបាញ់បោះនៅក្នុងទីក្រុងភ្នំពេញដោយយើងមិនដឹងថាសាច់រឿងពិតប្រាកដយ៉ាងណានោះទេនេះគ្រាន់តែជាព័ត៌មានបឋមដែលយើងបានសាកសួរអ្នកដែលឃើញហេតុការណ៍នៅក្បែរទីតាំងកើតហេតុគឺគាត់ឃើញបាទជនរងគ្រោះដំបូងហ្នឹងគឺមានគ្នាបាទឈ្លោះបកកែគ្នាគឺមានគ្នាបតៃបតប់នៅខាងមុខនៅដើមស្ពានហើយខ្លួនបាទជនរងគ្រោះហ្នឹងក៏បានរត់មកដល់ចំណុចមុខនឹងធនាគារ ABA ហើយនៅចំណុចធនាគារ ABA គឺមានអ្នកយាមម្នាក់ដែលគាត់យាមមិនហ្នឹងដែលជាជនបកមានកំភ្លើងហ្នឹងបាទគឺឃើញជនរងគ្រោះនេះបាទរត់កាន់កបិតចូលមកក្នុងបាទអញ្ចឹងគាត់បានស្រែកថាកុំឲ្យចូលមកបាទព្រោះគាត់ឃើញកាន់កបិតហើយគាត់ថាតើចូលមកគាត់បាញ់ហើយបាទប៉ុន្តែជនរងគ្រោះដែលកាន់កបិតនឹងដៃហ្នឹងគាត់នៅតែរត់ចូលបាទនៅពេលដែលគាត់រត់ចូលអញ្ចឹងធ្វើឲ្យអ្នកដែលយាមហ្នឹងគាត់បាញ់ការពារខ្លួនព្រោះគាត់ឃើញជនរងគ្រោះហ្នឹងកាន់កភ្លើអីកាន់ឃើញជនរងគ្រោះហ្នឹងកាន់កបិតនៅនឹងដៃអញ្ចឹងដើម្បីការពារខ្លួនគាត់ក៏សម្រេចចិត្តបាញ់តែម្ដងទៅហើយការបាញ់របស់គាត់ហ្នឹងឬថាដូចជាបាញ់ចំនួន3គ្រាប់បន្តែយើងអត់ដឹងច្បាស់ទេប៉ុន្តែត្រូវជន់ក្នុងគ្រោះមួយគ្រាប់ឥឡូវនេះគឺជន់ក្នុងគ្រោះបានដេកស្លាប់បាត់បង់ជីវិតដោយកាន់កបិតនៅនឹងដៃហើយឥឡូវនេះយើងអត់ដឹងថាសាច់រឿងប្រកបយ៉ាងណាទេដឹងត្រឹមថាឥឡូវនេះបាទគឺសមត្ថកិច្ចបានឃាត់ជន់សង្ស័យដែលប្រើប្រាស់អាវុធហ្នឹងយកទៅរក្សាទុកនៅអត្តិកាខណ្ឌសែនសុខហើយចំណាយសាកសពគឺយើងរងចាំខាងជំនាញមកធ្វើកសិកម្មវិច័យហើយឥឡូវនេះយើងអត់ទាន់ដឹងថាសាច់រឿងប្រកបយ៉ាងណានោះទេយើងនឹងរងចាំព័ត៌មានពីស្ដារបន្តទៀតបាទតែគួរបាក់ព្រោះអត់មានអាវទេបាត់ដៃអញ្ចឹងយើងអត់ដឹងថាសាច់រឿងប៉ិតប្រកបយ៉ាងណាទេហើយឥឡូវនេះគឺយើងដឹងត្រង់ថាព័ត៌មានចម្រៀងដំបូងនេះគឺបាទឃាតករយើងអាចថាហៅជំសង្ស័យហ្នឹងគឺបានសម្រេចបាញ់ទៅលើជនរងគ្រោះដែលជនរងគ្រោះបានព្យាយាមរត់ចូលមកខ្លួនបាទរត់សម្រុកចូលមកខ្លួនទាំងខ្លួនកំពុងតែកាន់កភ្លើងហ្នឹងហើយខាងជនរងគ្រោះខាងជនរងគ្រោះគឺបានកាន់កបិតរត់មកចូលមកក្នុងធនាគារអញ្ចឹងសន្តិសុខធនាគារគាត់ស្រែកថាកុំឲ្យចូលតែចូលគាត់បាញ់ហើយព្រោះគាត់បាញ់គាត់កាន់កភ្លើងការពារខ្លួនហ្នឹងគឺដោយសារតែឃើញជនរងគ្រោះនេះមានកបិតបាទស្រួចនៅនឹងដៃអញ្ចឹងគាត់ក៏លើកកភ្លើងដើម្បីភ្ជុំការពារកុំឲ្យគាត់ចូលប៉ុន្តែខាងជនរងគ្រោះនៅតែមិនស្ដាប់បានព្យាយាមរត់ចូលមកអញ្ចឹងធ្វើឲ្យជនបកបាទជនបកគឺគាត់សម្រេចចិត្តបាញ់ទៅលើជនរងគ្រោះប្រមាណគ្រាប់បណ្ដាលឲ្យជនរងគ្រោះស្លាប់បាត់បង់ជីវិតនៅនឹងកន្លែងបាទបាទប្រិមត្តដែរកំពុងតែទស្សនារឿងល្បាត់យ៉ាងណានោះយើងនឹងតាមដានបន្តទៀតជាមួយប្រិមត្តជួយទីតាំងកន្លែងកាលហានេះគឺស្ថិតនៅចំណុចបាទចំណុចបាទសុំតោប្រិមត្តតែចែកនឹងរឿងនេះគាត់ខ្លួននឹងមានចាក់នេះមកជួយនឹងតែជួយចូលសុខទៅរបស់មកបាទឥឡូវមានអ្នកគេជួយ edit live បងអត់
គ្មានអាពេលជាប់មានស្គីសអី8 13 10 គេមិនអត់អូ3 10 គេមានស្គីសអត់ផងគុំស្គីសដល់10 10 1 គេឡើយអូពីយើងចូលមកយ៉ាងម៉េចទៅតាមឡានផងតាមឡានទៅយកមកយត់យាយយត់មកគេចាំបានទៅសែងនិយាយសិនណានិយាយសិនណានិយាយសិនហ่าយកមកយ៉ាងបាទសូមគោរពនឹងជំរាបសួរប្រិយមិត្តទូទស្សនិកជនជាទីគោរពនឹងជាទីមេត្រីខ្ញុំបាទរតនសីស៊ីនស៊ីបាទសូមធ្វើការរាយការណ៍បន្ទាប់ពីលោកឌីអមងបាទតាអឺដោយមុននេះបន្តិចគឺមានករណីទុះនៅអាវុធចំនួន3គ្រាប់ដែលបណ្ដាលឲ្យបរិសម្នាក់ត្រូវបានដេកស្លាប់បាត់បង់ជីវិតនៅលើផ្លូវតែម្ដងអប្រិយមិត្តទូទស្សនិកជនចាំបន្តិចខ្ញុំនឹងរាយការណ៍ជូនជាព័ត៌មាននេះបាទអនុញ្ញាតគ្រប់នឹងជំរាបសួរប្រិយមិត្តទូទស្សនិកជនជាទីគោរពនឹងជាទីមេត្រីខ្ញុំបាទរតនរង្សី CNC កំពុងមានវត្តមាននៅត្រង់ចំណុចក្រោមស្ពានអាកាសទឹកថ្លាបាទគឺស្ពានអាកាសទឹកថ្លាដោយនៅខាងមុខខ្ញុំបាទនេះគឺជាករណីបាទទូអាវុធដែលចំនួន3គ្រាប់ដែលបានដាល់ឲ្យបរិសម្នាក់ហ្នឹងគឺត្រូវបានស្លាប់បាត់បង់ជីវិតដេកនៅលើកំណរធ្លុកឈាមហើយប្រិយមិត្តទូទស្សនិកជនគណៈពេលនេះដែរខ្ញុំបាទសូមមុននឹងជម្រាបព័ត៌មានសូមរក្សានៅកម្រិតបន្តិចសិនគឺនៅជុំវិញខ្លួនខ្ញុំគឺអត់មានបងប្អូនប្រជាពលរដ្ឋនៅចិននឹងទេបាទគឺខ្ញុំរក្សានៅកម្រិតឆ្ងាយពីគេតែម្ដងសូមជម្រាបព័ត៌មានប្រិយមិត្តទូទស្សនិកជននៅក្នុងករណីបាញ់ទូអាវុធខាងលើនេះគឺយើងដឹងហើយប្រភពព័ត៌មានបឋមបានឲ្យដឹងថាមុននេះបន្តិចគឺមានការដេញចាក់គ្នាបាទគឺដេញកាប់គ្នាដេញចាក់គ្នាដោយបរិសជនរងគ្រោះខាងលើដែលត្រូវបានគេបាញ់ហ្នឹងគឺគាត់មានប្រដាប់ទៅដោយអាវុធនៅក្នុងដៃគឺកាំបិតចុងស្រួចមួយដើមហើយនៅក្នុងនោះផងដែរគឺគាត់បានព្យាយាមរត់គេចចូលមកកាន់ធនាគារ ABA ខាងលើហើយគណៈដែលគាត់រត់ចូលមកកាន់ធនាគារ ABA ខាងលើនេះអត់ទាន់រត់ចូលដល់ក្នុងទេត្រូវបានសន្តិសុខដែលជាអ្នកបាញ់កំភ្លើងហ្នឹងគឺគាត់បានគំរាមថាបើសិនជាហ៊ានទៅចូលក្នុងធនាគារ ABAហ៊ានរត់ចូលក្នុងគឺគាត់បាញ់ហើយប៉ុន្តែយ៉ាងណាមិញជនរងគ្រោះគឺគាត់នៅតែបន្តរត់ចូលធ្វើឲ្យសមត្ថកិច្ចធ្វើឲ្យសន្តិសុខដែលគាត់យាមនៅខាងមុខ ABA ហ្នឹងគឺគាត់ប្រើប្រាស់នៅអាវុធបាញ់ចំនួន3គ្រាប់ហើយនៅក្នុង3គ្រាប់នោះត្រូវមួយគ្រាប់ដែលបណ្ដាលឲ្យជនរងគ្រោះបានស្លាប់បាត់បង់ជីវិតនៅកន្លែងប្រិយមិត្តទស្សនិកជនមានចម្ងល់អាចឆ្លួរបានបាទតាក់ទងនៅខាងរូបភាពខាងលើនេះយើងសូមជម្រាបអំពីរូបភាពដែលនៅខាងមុខយើងនេះគឺខាងភ្នាក់ងារកសលវិច័យបានមកដល់ទីតាំងការហាត់ខាងលើកំពុងតែធ្វើការត្រួតពិនិត្យទៅលើសាកសពដោយសាកសពនៅក្នុងដៃមានកាន់នៅកំបិតមួយដើមបាទគឺកំបិតចុងស្រួចបាទប្រភេទកំបិតចុងស្រួចនៅជាប់នឹងដៃនៅឡើយហើយនៅក្នុងនោះយើងឃើញថាប្រជាពលរដ្ឋក៏មានការភ័យខ្លាចមែនទែនដោយគាត់បានចេញមកមើលទាំងអត់ដឹងថានៅពេលនេះគឺមានបំរាមកោចោហើយគណៈនេះគឺមានអ្នកសារព័ត៌មានជាច្រើនកំពុងតែចោមរូបប្រិយមិត្តទូទស្សនិកជនករណីផ្ទុះអាវុធដែលបណ្ដាលឲ្យមានមនុស្សម្នាក់ស្លាប់បាត់បង់ជីវិតគឺនៅខាងមុខយើងនេះហើយហើយគណៈពេលនេះដែរសមាជិកក៏ដូចជាមន្ត្រីជាប់ពាក់ព័ន្ធបានធ្វើការលោកឡំព័ន្ធក៏ដូចជាប្រើប្រាស់នៅខ្សែបាទរង្វង់ប្រតិបត្តិការរបស់សមាជិកដើម្បីធ្វើការព័ន្ធជុំវិញខាងលើនេះកុំឲ្យមានបងប្អូនប្រជាពលរដ្ឋចូលផ្នែកខាងក្នុងប្រិយមិត្តទូទាំងប្រជាជនយើងឃើញហើយនេះគឺជាកម្លាំងអាវុធហត្ថក៏ដូចជាបាទគឺគាត់បានមានវត្តមាននៅទីនេះតាំងខាងលើនេះហើយប្រិយមិត្តយើងសូមមិនបង្ហាញចាក់សពនៅចិត្តពេកទេគឺរក្សានៅកម្រិតដោយសារតែបាទយើងដឹងហើយថាគឺជាបញ្ហាមួយរបស់ Facebook ផងដែរប្រិយមិត្តទូទស្សនិកជនជាទីគោរពនិងជាទីមេត្រីខ្ញុំបាទសូមជម្រាបនៅហេតុការណ៍ម្ដងទៀតមុននេះបន្តិចគឺមានករណីដេញចាក់គ្នាបាទនៅក្រោមស្ពានអាកាសទឹកថ្លាទល់មុខជាមួយនឹងធនាគារ ABA គណៈដែលកំពុងតែដេញចាក់គ្នាមានជនក្នុងគ្រួខាងលើនោះបានរត់ចូលមកកាន់ចំណុចធនាគារ ABA គណៈដែលគាត់កំពុងតែរត់មកដល់ត្រង់ចំណុចនេះគឺមានអ្នកយាមគឺលោកពូម្នាក់ដែលគាត់ជាអ្នកយាមអ្នកប្រាប្រាស់នៅអាវុធនោះគាត់បានប្រាប់ថាកុំឲ្យរត់ចូលធនាគារបើរត់ចូលធនាគារគាត់បាញ់ហើយនៅពេលដែលគាត់ព្យាយាមកុំឲ្យជនរងគ្រោះនោះរត់ចូលគណៈនោះជនរងគ្រោះគាត់នៅតែបន្តរត់ចូលដោយនៅក្នុងដៃកាន់នៅកំបិតមួយដើមធ្វើឲ្យខាងសន្តិសុខដែលគាត់យាមធនាគារនោះគឺគាត់ដាច់ចិត្តប្រាប្រាស់នៅអាវុធបាញ់ចំនួន3គ្រាប់ទៅលើជនរងគ្រោះហើយធ្វើឲ្យជនរងគ្រោះនោះស្លាប់នៅនឹងកន្លែងដោយយើងដឹងហើយថាជនរងគ្រោះត្រូវបាន
រងចំនួន1គ្រាប់ជាព័ត៌មានបឋមគឺត្រូវ1គ្រាប់បានស្លាប់នៅលើថ្លុកឈាមតែម្ដងហើយចំពោះបាទការអធិប្បាយលើសលួសក៏សំខាន់ដែរដោយសារតែយើងទទួលបាននៅព័ត៌មានបឋមឥឡូវសូមជម្រាបម្ដងទៀតបាទគឺនៅចំណុចទីតាំងឥឡូវនេះគឺស្ថិតនៅក្រោមស្ពានអាកាសទឹកថ្លាតែម្ដងស្ពានអាកាសទឹកថ្លានៅទល់មុខជាមួយនឹងធនាគារ ABA ដែលមុននេះបន្តិចយើងឃើញថាមានបរិសុទ្ធម្នាក់ក៏គាត់បានឃើញហេតុការណ៍ដែរហើយត្រូវបានអ្នកសារព័ត៌មានជាច្រើនកំពុងធ្វើការសង្កេតទៅលើរូបគាត់ព្រោះដោយសារតែគាត់ឃើញហេតុការណ៍ឡើងច្បាស់ហើយគាត់បានធ្វើកាយវិការនិយាយពីការបាញ់ហ្នឹងទៀតបាទយ៉ាងណាមិញយើងឃើញថាបណ្ដាអ្នកសារព័ត៌មានជាច្រើនបានធ្វើការផ្សាយផ្ទាល់នៅមានវត្តមាននៅទីតាំងលើតែយើងអត់អាចចូលទៅគៀកគាត់បានទេគ្រាន់តែបង្ហាញជាទស្សនវិជ្ជាក៏ដូចជារូបភាពនៅត្រង់ចំណុចខាងលើនេះហើយបើសិនជាប្រិយមិត្តមានមតិខមមិនអាចចូលមកខមមិនបានប៉ុន្តែខ្ញុំអានអត់ទាន់អស់ទេឈ្មោះអ្នកស្លាប់យើងអត់ទាន់បានទទួលបាននៅដំណឹងទេដោយសារតែភ្នាក់ងារខាងកសិកម្មចៃគាត់ទើបតែមានវត្តមាននៅទីតាំងលើកំពុងតែធ្វើការត្រួតពិនិត្យទៅលើសាកសពហើយនៅក្នុងដៃរបស់សាកសពគឺមានកំបិតមួយដើមកំបិតចុងស្រួចទៀតដោយមុននេះបន្តិចគឺមានការដេញចាក់គ្នាហើយបន្ទាប់ពីគាត់ដេញចាក់គ្នាទៅក៏រត់ចូលមកកាន់ធនាគារត្រូវបានសន្សុខធនាគារហ្នឹងដែលអ្នកយាមនៅមុខធនាគារហ្នឹងគាត់គម្រាមបាញ់គាត់ថាបើសិនជារត់ចូលធនាគារគាត់នឹងប្រើប្រាស់អាវុធបាញ់តែម្ដងប៉ុន្តែយ៉ាងណាមិញគឺជនរងគ្រោះគាត់នៅតែបន្តរត់ចូលទៅធនាគារធ្វើឲ្យអ្នកដែលគាត់យាមហ្នឹងគឺគាត់ដាច់ចិត្តប្រើប្រាស់នៅអាវុធបាញ់តែម្ដងអញ្ចឹងចំពោះខាងណាខុសខាងណាត្រូវយើងអត់អាចជម្រាបបានទេប៉ុន្តែសូមប្រាប់ប្រិយមិត្តគឺគណៈពេលនេះយើងព្យាយាមគេចឲ្យចំសាកសពពេកព្រោះតែសាកសពកំពុងតែដេកស្លាប់នៅលើផ្លូវតែម្ដង